បាទសូមជម្រាបសួរបងប្អូនសាជាថ្មីមកជួបគ្នាសម្រាប់វីដេអូបន្តថ្ងៃនេះខ្ញុំនឹងលើកយក8ចំណុចដើម្បីឲ្យលោកអ្នកដែលជាឪពុកម្ដាយក្លាយទៅជាឪពុកម្ដាយគំរូហើយនឹងក៏វាជួយធ្វើឲ្យកូនរបស់លោកអ្នកក្លាយទៅជាក្មេងដែលមានទម្លាប់ល្អក្នុងការរស់នៅផងដែរដូច្នេះទាំង8ចំណុចនេះសង្ឃឹមថានឹងអាចជួយទៅកាន់បងប្អូនបាទឲ្យទទួលបាននៅគំនិតក្នុងនាមជាឪពុកម្ដាយដែលមានកូនតូចដែលការងារទាំងអស់នេះគឺក្មេងអាចធ្វើបានទី1គឺជួយកូនរបស់អ្នកឲ្យគេមានការអភិវឌ្ឍទៅលើចំណេះដឹងឬក៏ការធ្វើអ្វីដោយខ្លួនឯងគឺជារឿងមួយដែលយើងត្រូវបណ្ដុះបណ្ដាលត្រូវផ្ដល់ឱកាសឲ្យគាត់ក្នុងការដែលយើងបរៀនគាត់ឲ្យចេះធ្វើនៅរឿងមួយឧទាហរណ៍ដូចបងប្អូនឃើញនៅក្នុងរូបភាពនេះអញ្ចឹងគឺពេលខ្លះត្រឹមតែចងស្បែកជើងបើសិនជាកូនយើង3 4ឆ្នាំ5ឆ្នាំឡើងហើយនោះយើងគួរតែមានទម្លាប់បណ្ដុះឲ្យគាត់ចេះចងខ្សែស្បែកជើងដោយខ្លួនឯងការធ្វើបែបនេះគឺវាផ្ដល់ផលប្រយោជន៍ចំពោះគាត់គឺគាត់ជាមនុស្សម្នាក់ដែលមានគេហៅថាការពឹងទៅលើខ្លួនឯងជាជាងពឹងលើឪពុកម្ដាយហើយមួយវិញទៀតការធ្វើបែបនេះគឺធ្វើឲ្យគាត់មានទំនួលខុសត្រូវទៅលើការរៀបចំខ្លួនដោយខ្លួនឯងហើយក៏ឪពុកម្ដាយក៏ជាអ្នកបង្រៀនកូនឲ្យគាត់ដឹងនៅការរៀបចំដឹងពីវិធីចេញក្រៅឬក៏ដឹងពីវិធីក្នុងការធ្វើយ៉ាងណាឲ្យខ្លួនឯងបានស្អាតបាតមុននឹងចេញទៅខាងក្រៅផងដែរចំណុចទី2គឺផ្ដល់ឲ្យកូនរបស់អ្នកនៅឱកាសក្នុងការជ្រើសរើសអ្វីមួយដោយខ្លួនគេកន្លែងនេះគឺយើងចង់សម្ដៅថាពេលខ្លះឪពុកម្ដាយខ្លួនស្រឡាញ់អីតែងតែចង់ឲ្យកូនទិញឲ្យកូននៅរបស់នោះប៉ុន្តែពេលខ្លះយើងត្រូវដឹងថាក្មេងមានចរិតនិងនិស្ស័យខុសៗគ្នាឬក៏គាត់អាចនឹងមានអ្វីមួយដែលជាចំណង់ចំណូលចិត្តខុសពីការគិតរបស់យើងដែលជាមនុស្សធំដូច្នេះហើយឧទាហរណ៍ដូចជាការដែលយើងនាំគាត់ទៅទិញសម្ភារៈសិក្សាអញ្ចឹងយើងជំរើសដែលល្អគឺយើងអត់ត្រូវជ្រើសរើសសៀវភៅណាមួយឬក៏របស់ណាមួយមកឲ្យគាត់ហើយប្រាប់គាត់ថារបស់នឹងល្អអញ្ចេះល្អអញ្ចោះទេតែយើងទុកឱកាសឲ្យគាត់ជ្រើសរើសវាដោយខ្លួនឯងថាតើអ្វីដែលគាត់ពេញចិត្តហើយពេលដែលគាត់ជ្រើសរើសហើយយើងក៏អាចសួរគាត់ថាតើរបស់នឹងហេតុអីបានជាកូនពេញចិត្តណាហេតុអីបានជាកូនគិតថាល្អអញ្ចឹងអាចឲ្យគាត់និយាយបញ្ជាក់ពីគុណសម្បត្តិនៃរបស់ដែលគាត់ចង់បានតិចទៅបើយើងមើលឃើញថាអូខេត្រឹមត្រូវអាចទទួលយកបានហើយគាត់ពេញចិត្តគឺយើងផ្ដល់ឱកាសឲ្យគាត់ចំណុចទី3គឺបង្រៀនកូនយើងឲ្យចេះcontrol មានន័យថាចេះទប់នៅអារម្មណ៍ចេះទប់នៅស្មារតីចេះទប់នៅកំហឹងដូចបងប្អូនឃើញក្នុងរូបអញ្ចឹងក្មេងខ្លះនៅពេលដែលខឹងនៅពេលដែលមានបញ្ហាណាមួយគឺតែងតែស្រែកយំហើយលួងមិនបាត់ហើយបើសិនជាពុកម្ដាយខ្វះបច្ចេកទេសក្នុងការលួងកូនក្នុងការលួងលោមធ្វើម៉េចឲ្យគាត់បាត់ខឹងឬក៏ឲ្យគាត់ដឹងថាគាត់ធ្វើយ៉ាងណាទើបគ្រប់គ្រងខ្លួនឯងបានអញ្ចឹងអាចនឹងធ្វើឲ្យគាត់ទ្រាំមិនបានហើយអាចនឹងវាយកូនឬក៏ស្ដីបន្ទោសឲ្យកូនប៉ុន្តែជាជំរឿសដែលល្អគឺយើងត្រូវតែព្យាយាមខ្ញុំយល់ថាលំបាកបងប្អូនដែលស្ដាប់ខ្លះក៏យល់ថាលំបាកដែរត្រង់ថាម៉េចយើងព្យាយាមបញ្យល់គាត់យើងព្យាយាមលួងគាត់អស់ពីសមត្ថភាពរបស់យើងហើយយើងលួងគាត់អស់ជាច្រើនពេលហើយប៉ុន្តែគាត់នៅតែរឹងរូសហើយទីបំផុតយើងវាយគាត់ទីបំផុតយើងធ្វើអេរយាប័តបែបកំឡាចគាត់ដូច្នេះទង្វើនេះគឺវាប៉ះពាល់ខ្លាំងទៅថ្ងៃអនាគតហើយវាជាគំរូដែលមិនល្អទេនៅពេលដែលកូនរបស់យើងធំឡើងគឺគាត់នឹងតែងតែទទួលបាននៅចំណុចនេះគឺលុះត្រាតែមាននរណាម្នាក់ខ្លាំងជាងគាត់មកគំរាមគាត់បានគាត់ខ្លាចគេប៉ុន្តែគាត់អត់ចូលចិត្តនៅការដោះស្រាយដោយសន្តិវិធីអញ្ចឹងនៅពេលដែលអត់ចេះដោះស្រាយដោយសន្តិវិធីនេះហើយដែលធ្វើឲ្យខ្លួនគាត់ពិបាកទាំងពេលបច្ចុប្បន្ននិងទៅអនាគតចំណុចទី4គឺបង្រៀនកូនរបស់អ្នកឲ្យមានវិន័យផ្ទាល់ខ្លួនវិន័យផ្ទាល់ខ្លួនមិនមែនតតែមនុស្សធំទេហើយ
vì này to luôn phơi từ bán lô tra tại ở bụng mà đài nó miên vì này to luôn ai đài đôi chia không rụp hiệp bằng ôn khơi hái cứ côn trâu tại miên pê về lìa không cả sắc xá hai ở bụng mà đái tu rồi chẳng ná có trâu tại chấm này pê chỉ mùi nâng côn làm bay chui bằng riêng bằng hạt bằng time này nòm khắc là mình men tội quật chào tại ấy rồi có tội quật phơi tại ấy phơi hái còn mình chui chạy mưa cái cá quật rồi ở đây để quật ban phơi xem cứ dừng ở chui mưa ở chui lực thực chất cứ cá phơi được bọc quật cứ ở sơ miền ấy nâng miền đầm lái hay quật kết tha dương bàn tại oi quật phơi tai dương mình đại chạy ní cứ chia tầm lọp đại mình lò bàn tay là pe để dương bằng riêng này quật miền việt ấy dương có trâu miền việt này đài cứ dương đạo việt này luôn anh không cá chạy quật chắc là pe để dương chạy quật ní ngày cái đó dương đăng than là pe để quật từ riêng đăng thà pe để quật riêng sâu để luôn anh pe chọc dương trâu tại chạy khơi là quật phơi bàn lò dương trâu tái sơ sờ tại càn quật bà chấm nó chia bằng to tiết cứ nhát hỏi cô nào bỏ dương che chlai nơi sầm nua na để con ai chlai bán cho môi nương nẹt đợt tẩy bà chân cái này ní sầm khánh pe khla pe để dương nom côn từ lên cái này na môi rồi cò từ chuột chum sạch nhiệt xem cái xưa sầm nua côn rồi bỏ dương cua tại tọa cả ở quạt chlai rồi cò ba sân chỉ quạt chlai mình bán dương trâu bằng riêng quạt pi được bịp chlai đôi bong ôn khơi này không rụp hiệp ní hái cứ khang bà khang nề rìm nè cọt xua từ côn pro nâng tha ta ônอายุประมาณហើយតែម្ដាយគាត់ឆ្លើយជំនួសថាអាយុ9ឆ្នាំអញ្ចឹងចំណុចដែលល្អគឺនៅពេលដែលគេសួរថាតើអូនអាយុប្រមាណហើយបើកូននឹងអត់តន់ឆ្លើយទេម្ដាយឬក៏អាណាព្យាបាលអាចជួយប្រាប់ថាកូនឆ្លើយទៅតែប៉ុណ្្នឹងគឺបានហើយអញ្ចឹងគាត់ឆ្លើយការធ្វើបែបនេះគឺបង្រៀនឲ្យគាត់មានទំនាក់ទំនងល្អជាមួយនឹងអ្នកដតីហើយចេះឆ្លើយទម្លាប់ខ្លួនក្នុងការសន្ទនាទម្លាប់ខ្លួនក្នុងការទំនាក់ទំនងជាមួយអ្នកដតីនោះនឹងធ្វើឲ្យគាត់មានភាពក្លាហានមិនមានការភ័យខ្លាចនៅពេលដែលគាត់ជួបជាមួយនឹងអ្នកផ្សេងទៀតចំណុចទីបន្តទៀតនឹងគឺអនុញ្ញាតឲ្យកូនរបស់អ្នកនឹងធ្វើនៅរឿងដែលខុសខ្លះទៅកុំក្រិតក្រំថាគ្រប់ពេលគឺឲ្យគាត់ធ្វើតែរឿងដែលត្រូវយើងដឹងហើយថាក្មេងធម្មជាតិគឺលេងច្រើនក្មេងធម្មជាតិគឺធ្វើអីមិនសមទៅនឹងអ្វីដែលយើងប៉ងទេគឺតែងតែមានកំហុសឧទាហរណ៍ដូចជាការលេងរបស់ខ្លះគាត់លេងទៅខូចគាត់លេងទៅមានរបួសគាត់លេងទៅបាត់គាត់លេងទៅមានបញ្ហាឬក៏ឆ្លោះគ្នាអញ្ចឹងយើងអត់ត្រូវស្ដីបន្ទោសហៅគាត់មកស្ដីបន្ទោសឬក៏ហៅគាត់មកវាយឬគំរាមឬក៏សម្លុតដែលធ្វើឲ្យគាត់ខ្លាចទេហើយការធ្វើបែបហ្នឹងគឺគាត់ខ្លាចតែមួយពេលទេប៉ុន្តែយើងត្រូវធ្វើឲ្យគាត់យល់បាទដូចបងប្អូនឃើញនៅរូបខាងទី2បាទដែលមានសញ្ញាធីកហ្នឹងគឺមានន័យថាយើងអាចនិយាយដោយភាសាសុភាពទន់ភ្លន់ទៅកាន់គាត់យ៉ាងកក់ក្ដៅថាវាមិនមែនជាកំហុសដ៏ធ្ងន់ធ្ងរទេកូនធ្វើបែបហ្នឹងក៏កូនមិនចង់ដែរប៉ុន្តែលើក្រោយកូនត្រូវធ្វើអញ្ចេះយើងអាចប្រាប់គាត់បាទយើងបដោះទម្លាប់ហ្នឹងហើយគាត់នឹងយល់នៅពេលដែលគាត់យល់គឺគាត់កែប្រែប៉ុន្តែសម្រាប់រូបទី1នោះយើងបានតែគម្រាមបង្ហាញហើយក៏យើងមិនបានប្រាប់គាត់នៅមេរៀនថាត្រូវធ្វើមិនជាបន្តដែរគឺយើងនិយាយចប់ទៅតាមកំហឹងរបស់យើងហើយយើងឈប់តែម្ដងចំណុចបន្តគឺជួយកូនរបស់អ្នកពីគំនិតអ្នកដតីបាទគឺជួយយ៉ាងម៉េចពីអ្នកដតីដូចបងប្អូនឃើញក្នុងរូបនេះហើយខាងក្មេងប្រុសដែលគាត់ពាក់អាវក្រហមគាត់បបួលទៅឡើងដើមឈើឬក៏បបួលទៅលេងកន្លែងគ្រោះថ្នាក់ហើយដល់ពេលជំរឿសដែលល្អគឺយើងត្រូវបង្រៀនកូនយើងប្រាប់កូនយើងថាយើងមិនអាចធ្វើអញ្ចឹងទេវាអាចធ្លាក់វាអាចគ្រោះថ្នាក់ព្រោះក្មេងពេលខ្លះគាត់អត់ដឹងថារបស់នឹងលេងទៅវាគ្រោះថ្នាក់ទេដូចជាឧទាហរណ៍ជាក់ស្ដែងដូចជាគាត់លេងយកអង្រឹងអីចឹងទៅយើងឧទាហរណ៍សាមញ្ញយកអង្រឹងដំបងគាត់យល់តិចឯងយូរទៅគាត់យល់ខ្លាំង
ហើយគាត់ជីគ្នាច្រើនអញ្ចឹងនៅពេលដែលអង្រឹងដាច់គឺវានឹងគ្រោះថ្នាក់ទាំងអស់គ្នាហើយឬក៏ពេលខ្លះគាត់លេងឡើងដើមឈើដើមឈើទៀបគាត់ឡើងលេងអត់អីយូរទៅគាត់ឡើងដើមខ្ពស់នៅពេលដែលគាត់ធ្លាក់មកវាបង្កទៅជាបញ្ហាដូច្នេះហើយយើងត្រូវបរៀននឹងប្រាប់គាត់ថានៅពេលដែលគេបបួលទៅលេងគ្រោះថ្នាក់ឬក៏អ្នកណាមានយោបល់អីដែលនាំឲ្យយើងមានបញ្ហាយើងកុំទៅធ្វើជាមួយគេចំណុចចុងក្រោយដែលខ្ញុំចង់លើកនៅក្នុងវីដេអូនេះគឺមិនត្រូវជួយកូនរបស់យើងគ្រប់ពេលទេគ្រប់ពេលវេលាដែលពួកគេអាចធ្វើបានទេទាញឧទាហរណ៍ដូចជាកិច្ចការខ្លះកូនយើងអាចធ្វើបានហើយនៅក្នុងរូបបងប្អូនឃើញត្រឹមតែការបោកខោអាវជាមួយនឹងម៉ាស៊ីនបោកខោអាវវាមិនមានការលំបាកទេប៉ុន្តែយើងត្រូវតែជួយប្រាប់គាត់បង្ហាត់បង្ហាញគាត់មុនសិនថាតើគេធ្វើយ៉ាងម៉េចដាក់យ៉ាងម៉េចអីយ៉ាងម៉េចការធ្វើបែបនេះមិនមែនដើម្បីឲ្យម្ដាយនឹងគាត់តនេទេបាទមិនមែនមានន័យថាពេលដែលបរៀនកូនចេះហើយកូនធ្វើទៅម្ដាយតនេទេប៉ុន្តែយើងចង់ឲ្យគាត់ចេះវាជាបំណិនជីវិតហើយថ្ងៃក្រោយទៅគាត់ត្រូវតែចេះគាត់ត្រូវតែយល់ដឹងពីកាតព្វកិច្ចកិច្ចការមួយចំនួននៅក្នុងផ្ទះដែលត្រូវធ្វើអញ្ចឹងសង្ឃឹមថា8ចំណុចនេះអាចជាគន្លឹះជួយដល់លោកឪពុកអ្នកម្ដាយគ្រប់រូបឬអ្នកអាណាព្យាបាលគ្រប់រូបក្នុងការបណ្ដុះក៏ដូចជាជួយកូនរបស់យើងឲ្យគាត់មានគេហៅថាការរីកចម្រើនជាពិសេសគឺការគ្រប់គ្រងខ្លួនឯងហើយនឹងការដែលយើងផ្ដល់ឱកាសឲ្យកូនបានធ្វើនៅអ្វីដែលគាត់អាចធ្វើបានយើងចង់សម្ដៅដល់គ្រប់រឿងមិនមែនសុទ្ធតែជាការចាត់ចែងឬក៏ជាការដឹកនាំការចង្អុលពីឪពុកម្ដាយគ្រប់ពេលវេលានោះទេបាទនៅមានចំណុចជាច្រើនទៀតខ្ញុំបាននឹងលើកនៅវីដេអូក្រោយៗហើយសង្ឃឹមថាបងប្អូនពេញចិត្តបើពេញចិត្តសូមជួយ share ចែកចាយបន្តបាទខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា